រស៊ីកាន់ទៅហើយប្រុសតែងសមរភូមិហើយអណាអៀងកំពុងស្នើទិញរថក្រោះ A75 PND ត្រឡប់មកវិញយោងតាមការចុះផ្សាយរបស់សាព័រមីនឌីហ្វេនសាព័រមីនមួយដែលចុះផ្សាយចេញពីប្រទេសឥណ្ឌាកាលពីខែទី24កញ្ញាបានថាទីក្រុងមូស្គូដែលជាជើងឯកក្នុងការផលិតរថក្រោះបានយ៉ាងច្រើនរាប់ម៉ឺនរថក្រោះដើម្បីលក់ចេញទៅក្រៅប្រទេសនិងកំពុងតែធ្វើសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនឥឡូវនេះត្រូវបានរាយការណ៍មកថាបានដាក់ស្នើទិញរថក្រោះសម័យសហភាពសូវៀតគឺ T-72ពីបណ្ដាប្រទេសជាច្រើនដើម្បីយកមកធ្វើសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនដែលក្នុងនោះរុស្ស៊ីស្នើទិញរថក្រោះ T-72ពីប្រទេសឥណ្ឌាដែលមានរថក្រោះនេះច្រើនជាងគេទាំងអស់ទាំងពីររុស្ស៊ីកាលពីប្រមាណឆ្នាំមកនេះយោងតាមប្រភពដរាចនេះឥណ្ឌាអាចមានរថក្រោះប្រភេទ T-72ផលិតនៅរុស្ស៊ីគឺមានដល់ទៅ 2,500 គ្រឿងហើយឥណ្ឌាដែលទិញរថក្រោះពីសម័យសហភាពសូវៀតពីប្រទេសរុស្ស៊ីនោះដើម្បីយកមកពង្រឹងសមត្ថភាពកងទ័ពរបស់ខ្លួនករណីដែលឥណ្ឌាប្រឈមមុខនឹងជម្លោះព្រំដែនជាមួយនឹងប្រទេសចិននិងប៉ាគីស្ថានតែចំក្រោយនេះប្រទេសជាច្រើនកំពុងតែសម្លឹងទៅមើលប្រធានាធិបតីជាអ្នកផលិតអាវុធបានផងដែរតែក្នុងចំណោមប្រទេសទាំងនោះគឺប្រទេសរុស្ស៊ីជាម្ចាស់T-72បានដាក់សំណើសុំទិញរថក្រោះ T-72ត្រឡប់មកវិញពីឥណ្ឌាប៉ុន្តែសាព័រមីន The Friend Inn ផ្សាយចេញពីប្រទេសនេះមិនបានបញ្ជាក់ថាតើរុស្ស៊ីទិញរថក្រោះ T-72នេះចំនួនប្រមាណ100គ្រឿងនោះទេហើយឥណ្ឌាយល់ព្រមដែរយ៉ាងណានោះទេរុស្ស៊ីជាប្រទេសដែលផលិតរថក្រោះទំនើបបំផុតធន់ធូនទៀតផងរថក្រោះ T-72គឺរុស្ស៊ីផលិតវាតាំងពីសម័យសហភាពសូវៀតហើយត្រូវធ្វើទំនើបកម្មចុងក្រោយទៀតនៅប្រមាណឆ្នាំចុងក្រោយនេះដើម្បីលក់ទៅឲ្យប្រទេសផ្សេងៗទៀតជាពិសេសគឺប្រទេសឥណ្ឌាផងដែររថក្រោះដ៏ទំនើបចុងក្រោយរបស់រុស្ស៊ីគឺ T-90ដែលមានតម្លៃរាប់សិបលានដុល្លារសហរដ្ឋអាមេរិកក្នុងមួយគ្រឿងមួយគ្រឿងរថក្រោះ T-90 T-80T-72ជាប្រភេទរថក្រោះធំធន់រុស្ស៊ីបានបញ្ជូនទៅធ្វើសង្គ្រាមប្រយុទ្ធនៅសមរភូមិលើទឹកដីនៃប្រទេសអ៊ុយក្រែនដែលតាមដំណឹងមកថារុស្ស៊ីបាត់បង់រថក្រោះធំធន់ជិត9,000គ្រឿងហើយចុងក្រោយនេះសេក្រារីការចេញពីទីក្រុងមូស្គូក៏បានណែនាំថារុស្ស៊ីបានចាប់ផ្ដើមបញ្ចេញរថក្រោះសម័យសហភាពសូវៀតសេរីចាស់យកទៅប្រយុទ្ធនៅលើសមរភូមិដូចជាT-50 T-54ដែលសម័យកាលផលិតរបស់វាក្នុងទសវត្សរ៍1950នោះបញ្ចេញទៅសមរភូមិរួចទៅហើយយោងតាមអគ្គសេនាធិការរបស់កងទ័ពអ៊ុយក្រែនអាចនឹងថារុស្ស៊ីបាត់បង់រថក្រោះសំដៅរថយន្តដែលអ៊ុយក្រែនបញ្ឆេះនឹងរបស់បានអ៊ុយក្រែនប្រកាសថាខ្លួនគេរកអស់រថក្រោះបានពីរុស្ស៊ីប្រមាណជា500គ្រឿងក្នុងនោះក៏មានរថក្រោះធំធំT-72ទៀតផងដែររថក្រោះ T-72របស់រុស្ស៊ីនេះគេអាចប្រៀបបាននឹងរថក្រោះ Abraham M1 របស់សហរដ្ឋអាមេរិកដែលផ្ដល់ទៅឲ្យអ៊ុយក្រែនហើយគេអាចប្រៀបបានជាមួយនឹងរថក្រោះផលិតដោយអាល្លឺម៉ង់គឺ Leopard 1 Leopard 2តែចំក្រោយរុស្ស៊ីធ្វើទំនើបកម្មចំក្រោយទៀតប្រភេទរថក្រោះទំនើបបំផុតរបស់ខ្លួនហៅថាអមតា14បតានដំណាំមកការូស៊ីបញ្ជូនរថក្រោះទំនើបចំក្រោយនេះចូលសមរភូមិរួចទៅហើយប៉ុន្តែអ្វីដែលសំខាន់នោះការូស៊ីបាត់បង់អាវុធធំធន់ប្រភេទនេះយ៉ាងសម្បើមអគ្គសេនាធិការក្រុមតអ៊ុយក្រែននៃតាអានថារូស៊ីបាត់បង់រថក្រោះធំធន់ជិត9,000គ្រឿង
បាត់បង់រថភ្លើងដែកប្រមាណ 18,000 គ្រឿងកំភ្លើងធំ 18,000 គ្រឿងផងដែរកាបាត់បង់អាវុធធុនធុនរបស់រុស្ស៊ី3ប្រភេទនេះហើយដែលអ្នកសង្កេតការណ៍អ្នកវិភាគមើលឃើញថាវាជាការនាំឲ្យចុកខ្សោយនៃការប្រើប្រាស់ទ័ពថ្មើរជើងរបស់ទីក្រុងមូស្គូយ៉ាងណាទីក្រុងមូស្គូក៏អះអាងថាអ៊ុយក្រែនក៏បាត់បង់រថក្រោះធុនធុនរាប់ពាន់គ្រឿងផងដែរទីក្រុងមូស្គូអះអាងថារថក្រោះរថភ្លើងដែកនឹងកំភ្លើងធំរបស់អ៊ុយក្រែនគឺអាចបាត់បង់សរុបប្រតិជាង30,000គ្រឿងប៉ុន្តែអ៊ុយក្រែនខ្លួនគេផ្ទាល់ពុំមានរថក្រោះសម្បើមដូចនេះទេជាពិសេសដែលរួមទាំងរថក្រោះសម័យសាវៀតសូវៀតផងដែរគ្រឿងគេនឹងចាំបានថានៅពេលដែលសង្គ្រាមជុះឡានព្រៀមព្រៀមអ៊ុយក្រែនសរុបស្រូវាសពីវុធសម័យសាវៀតសូវៀតទៅប្រយុទ្ធជាមួយនឹងរុស្ស៊ីដែលប្រើប្រាស់សពីវុធទំនើបទំនើបចំក្រោយរបស់ខ្លួនប្រទេសនៅអឺរ៉ុបខាងកើតភាគច្រើនបញ្ជូនរថក្រោះសម័យសាភៀសូវៀតទៅឲ្យអ៊ុយក្រែនចុងក្រោយគឺនៅពាក់កណ្តាលឆ្នាំ2023មកបច្ចុប្បន្នសម្រាប់ផ្ដល់រថក្រោះធុនធុនទៅឲ្យអ៊ុយក្រែនដែលគេនឹងថាអ៊ុយក្រែនទំនងគិតអស់រថក្រោះសម័យសាភៀសូវៀតប្រើនៅសមរភូមិហើយលោកអាឡម៉ង់ប្រទេសសេជេទៀតតែមានរថក្រោះលេអូប៉ាតមួយលេអូប៉ាតពីរប្រមាណជា200គ្រឿងបញ្ជូនទៅឲ្យអ៊ុយក្រែនអាមេរិកបញ្ជូនរថក្រោះធុនធុនអាប់រ៉ាំ M1 ចំនួន31គ្រឿងទៅឲ្យអ៊ុយក្រែនប៉ុន្តែអាមេរិកបញ្ជូនរថភ្លើងដែកស្រាប់ឡៃដល់តែ700គ្រឿងទៅឲ្យអ៊ុយក្រែនសមរភូមិដែលកំពុងប្រើប្រាស់រថក្រោះរបស់ពួកបច្ចេកប្រទេសនៅលើទឹកដីរុស្ស៊ីនោះគឺអ៊ុយក្រែនប្រើប្រាស់រថក្រោះអាប់រ៉ាំ M1 រថក្រោះរបស់អង់គ្លេសឆ្លែនដឺ2ដែលអង់គ្លេសបញ្ជូនទៅឲ្យចំនួន19គ្រឿងហើយចុងក្រោយនេះអ៊ុយក្រែនបានអស់រថក្រោះលេអូប៉ាត2ជាមួយរបស់អាល្លឺម៉ង់ដើម្បីយកទៅប្រយុទ្ធនៅខាងក្នុងទឹកដីរបស់រុស្ស៊ីគឺនៅក្នុងខេត្តគូបរុស្ស៊ីបានស្វាស្វែងទិញអាវុធយុទ្ធភណ្ឌជាពិសេសគឺរថក្រោះនិងគ្រាប់កំភ្លើងធំបំពាក់អារថក្រោះ2ប្រទេសកូរ៉េខាងជើង2ប្រទេសអ៊ីរ៉ង់កូរ៉េខាងជើងបន្តបន្ថាបានផ្ដោតរថក្រោះអរុស៊ីដែលរយ៉ាណាទីបន្តវិញខាងជើងបានផ្ដោតឲ្យគ្រាប់កំភ្លើងធំសម្រាប់បំពាក់ឲ្យប្រព័ន្ធកំភ្លើងធំរោបដល់តៃ5លានគ្រាប់ណាស់តែចំរួចនេះក្លែមស្ទប់គ្រាប់ដល់ធំមួយរបស់រុស្ស៊ីនៅខាងក្នុងទឹកដីរបស់រុស្ស៊ីជាក្លែមស្ទប់គ្រាប់កំភ្លើងរបស់កូរ៉េខាងជើងដែលផ្ដោតឲ្យរុស្ស៊ីមានទាំងមីស៊ីលផងដែរត្រូវបានបាញ់កំទេចដែលត្រូនរកបោះអ៊ុយក្រែនកាវីប្រាបាញ់លើទីតាំងនៃទីតាំងស្ទប់គ្រាប់គ្រាប់កំភ្លើងធំក្រុមវិស័យរបស់រុស្ស៊ីតើត្រូនរបស់អ៊ុយក្រែននោះបានបំផ្លាញទីតាំងស្ទប់គ្រាប់ដ៏ធំបំផុតជាពិសេសគឺគ្រាប់របស់កូរ៉េខាងជើងបង្កឲ្យឆេះយ៉ាងសន្ធោសន្ធៅទុះលាន់លុយយ៉ាងខ្លាំងបង្កឲ្យមានការរំជួយដៃទៀតផងរុស្ស៊ីមកដល់ពេលនេះបើទោះជាចុះខ្សោយខ្លាំងនៃសភាវុធប្រយុទ្ធនៅលើសមរភូមិនៅទឹកដីអ៊ុយក្រែនក្រៅនោះក៏មហាអំណាចនេះមិនដែលពោពាក្យសុំចរចាជាមួយនឹងអ៊ុយក្រែនម្ដងណានោះទីនៅតែប្រកាសថាការចរចាទាំងឡាយដែរមិនអាចធ្វើបានទេប្រសិនបើអ៊ុយក្រែនមិនផ្ដល់សម្បទានទៅឲ្យរុស្ស៊ីនោះរុស្ស៊ីចាប់បានតំបន់ចំនួន4នៅភាគខាងកើតនិងភាគខាងត្រង់បើអ៊ុយក្រែនយល់ព្រមឲ្យតំបន់ទាំងនោះមានដូចជាខេត្តលូកានខេត្តដូញ៉េក្នុងតំបន់ដុតបាភាគខាងកើតតំបន់សាប៉ូរីស៊ីយ៉ាតំបន់ខឺសិននៅភាគខាងត្រង់ទៅឲ្យរុស្ស៊ីក៏រុស្ស៊ីនឹងយល់ព្រមចរចាឲ្យសម្រេចបិទនិងចាប់សង្គ្រាមប្រធានាធិបតីរុស្ស៊ីលោកឡាឌីវីពូទីនបានដាក់លក្ខខណ្ឌមួយគិតថាបើអ៊ុយក្រែនចង់បានសន្តិភាពអ៊ុយក្រែនត្រូវតែប្រគល់ទឹកដីអរុស៊ីហើយអ៊ុយក្រែនបញ្ឈប់ការដាក់ពាក្យសុំចូលជាសមាជិកនៃអង្គការយោធា NATO
នៅឯមហាសន្និបាតអង្គការសហប្រជាជាតិមេរដ្ឋនាំនៃប្រទេសជាច្រើនបានឡើងថ្លែងសន្ទរកថាដល់គៀមទីឲ្យឆាប់បិទបញ្ចប់សង្គ្រាមនៅអ៊ុយក្រែនតែក្នុងនោះគេសង្កេតឃើញនាយករដ្ឋមន្ត្រីឥណ្ឌាណារ៉ាន្ទ្រាម៉ូឌីជាសម្ព័ន្ធមិត្តរបស់លោកពូទីនមេរដ្ឋនាំនៃប្រទេសរុស្ស៊ីបានឡើងថ្លែងទៀមទីឲ្យរុស្ស៊ីនិងអ៊ុយក្រែនត្រូវតែស្វែងរកការចរចាជាមួយគ្នាឡើងវិញដែលលោកណារ៉ាន្ទ្រាម៉ូឌីសម្ដែងការខកចិត្តថាណាដែលនៅពេលនេះសង្គ្រាមនៅតែបន្តបលាយដែលលោកថាសន្តិភាពមិនអាចកើតចេញពីសង្គ្រាមនោះទេចំណែកឯលោកជូបៃដិនប្រធានាធិបតីសហរដ្ឋអាមេរិកថ្លែងថាសហរដ្ឋអាមេរិកតាំងចិត្តខ្ពស់ក្នុងការជួយអ៊ុយក្រែនរហូតដល់អ៊ុយក្រែនរកសន្តិភាពបានដោយខ្លួនឯងសេចក្តីថ្លែងការណ៍របស់លោកជូបៃដិនចំណងមានន័យថាសហរដ្ឋអាមេរិកជួយអ៊ុយក្រែនរហូតដល់រុស្ស៊ីដកទ័ពចេញពីអ៊ុយក្រែន